បាទសួស្តីបងប្អូនខ្ញុំមាន scooter មួយប្រភេទចង់ណែនាំឲ្យបងប្អូនទាំងអស់គ្នាស្គាល់គឺជា brand របស់អាមេរិក scooter នេះគឺជា brand របស់ Ninebot ហើយចំពោះ scooter នេះវិញគឺទ្រទម្ងន់បានដល់120គីឡូហើយវាមានបូមមុខក្រោយដែលជួយកាត់បន្ថយការរលាករបស់យើងនេះគឺជា brand Ninebot ដែលម៉ាកល្បីរបស់ brand អាមេរិកហើយវាមានសញ្ញោឆ្វេងស្ដាំហើយនឹងមានទាំង display ទៀតអញ្ចឹងវាងាយស្រួលសម្រាប់បងប្អូនយើងជិះកំសាន្តនៅលើតាមដងផ្លូវយើងបានចំពោះល្បឿនវិញគឺយើងជិះបាន25គីឡូម៉ែត្រក្នុង1ម៉ោងហើយវាមាន option ជាច្រើនដូចជា Eco D ហើយនិង Sport Mode វាមានភ្លើងខាងមុខសម្រាប់យើងងាយស្រួលសម្រាប់ក្នុងការជិះពេលយប់ហើយយើងអាចមានភ្លើងសុំផ្លូវភ្លើងខាងក្រោយពេលចាប់ហ្វ្រាំងក៏វាអាចភ្លឺខាងក្រោយនិយាយចំវាដូចជាម៉ូតូរបស់យើងដែលយើងប្រើរាល់ថ្ងៃនេះដែរហើយចំពោះម៉ូទ័រវាវិញគឺកម្លាំងវារហូតដល់450វ៉ាត់អញ្ចឹងគឺវាស្ទុះខ្លាំងហើយនេះគឺជាផ្នែកខាងមុខគឺវាមានបូមហើយនិងហ្វ្រាំងដែលវាជួយសម្រួលយើងច្រើនក្នុងការធ្វើដំណើររបស់យើងលក្ខណៈពិសេសវាមួយទៀតគឺវាអាចបត់បានហើយយើងដាក់តាមគូទឡានពេលយើងទៅខេត្តទៅអីគឺយើងអាចយកវាទៅតាមជិះលេងកម្សាន្តបាននៅតាមរមណីយដ្ឋាននានា range វាយើងអាចជិះបានរហូតដល់70គីឡូម៉ែត្រហើយបើបងប្អូនចង់ដឹងពីតម្លៃអាច chat ចូល page បានអរគុណបងប្អូន។